បច្ចេកវិទ្យា Update Today សូមស្វាគមន៍ជាទូទៅការបាត់បង់សពាវុធធនធានដូចជារថក្រោះនិងប្រព័ន្ធបាញ់រ៉ុកកែតដ៏មានតម្លៃហ៊ីម៉ាស់ជាដើមគឺអាចនិយាយបានថាជាការខាត់បងយ៉ាងធំធេងចំពោះភៀកគីមខាខាងក៏ប៉ុន្តែចំពោះបញ្ហានេះឃើញថាវាអាចនឹងត្រូវបានកាត់បន្ថយប្រសិនបើមានរបបបញ្ឆោតសត្រូវដែលអាចជំនួសឲ្យរបបពិតបាននោះគណៈដែលសង្គ្រាមកំពុងតែផ្ទុះកាន់តែខ្លាំងឡើងរវាងអ៊ុយក្រែននិងរុស្ស៊ីសពាវុធយោធាផ្សេងៗពិតជាមានតម្រូវការយ៉ាងខ្ពស់មិនថាតែប្រទេសទាំងពីរខាងដើមនោះទេដើម្បីពង្រឹងប្រព័ន្ធការពារជាតិនៅក្នុងពេលដដែលនោះគេសង្កេតឃើញថាសពាវុធខ្លាំងខ្លាយដូចជារថក្រោះសັບខ្យល់ជាដើមកំពុងតែទទួលបានការកម្មង់ទិញជាហោហែពីបណ្ដាប្រទេសនានាយោងតាមសារព័ត៌មានអាចាសេរ៉ាលោក Freezer ដែលជានាយកប្រតិបត្តិនៃក្រុមហ៊ុនផលិតសពាវុធបញ្ឆោតដ៏ធំមួយនៅក្នុងប្រទេសឆែកបច្ចុប្បន្នកំពុងតែមានម៉ូដែលសពាវុធបញ្ឆោតជាង30ប្រភេទនៅក្នុងស្តុកហើយថ្មីៗនេះក៏ទើបនឹងដាក់បញ្ចូលប្រព័ន្ធបាញ់រ៉ុកកែតដ៏ខ្លាំងក្លារបស់សហរដ្ឋអាមេរិកផងដែរនៅក្នុងបទសម្ភាសជាមួយលោក Freezer លោកមិនបានបញ្ជាក់ថាអ៊ុយក្រែនមានឈ្មោះជាប្រទេសដែលទិញសពាវុធបញ្ឆោតនេះពីលោកដែរឬក៏អត់នោះទេក៏ប៉ុន្តែលោកបានសម្ដែងក្តីរំពឹងថាទំនិញរបស់លោកអាចនឹងបញ្ជូនទៅអ៊ុយក្រែននៅថ្ងៃណាមួយបន្ថែមពីនេះទៀតនោះលោកបានបញ្ជាក់ថាខ្ញុំអាចស្រមៃឃើញថាប្រសិនបើយើងចង់គ្រប់គ្រងប្រទេសជាដៃគូណាមួយដែលកំពុងតែជួបបញ្ហាយើងនឹងបញ្ជូន Inflectic ដែលជាសពាវុធបញ្ឆោតដោយប្រើខ្យល់សពនេះទៅកាន់ប្រទេសនោះហើយបើទំនិញទាំងនេះមិនទាន់បញ្ជូនទៅដល់ទេថ្ងៃណាមួយវានឹងបញ្ជូនទៅដល់ជាក់ជាពំខានជាចុងក្រោយលោកប្រធានក្រុមហ៊ុននៃប្រទេសឆែករូបនេះបានសង្កត់ធ្ងន់ថាបើអ្នកបញ្ឆោតសត្រូវឲ្យបាញ់កំទេចទំនិញរបស់លោកដោយប្រើក្របដែលមានតម្លៃថ្លៃជាងនេះ4ឬក៏20ដងនោះមានន័យថាអ្នកបានឈ្នះខាងផ្នែកសេដ្ឋកិច្ចមួយមុខបាត់ទៅហើយសូមជម្រាបជូនថាទំនិញសពាវុធបញ្ឆោតនេះមិនត្រឹមតែអាចបន្លំភ្នែកសត្រូវដោយរូបរាងប៉ុណ្ណោះទេវាក៏អាចបោកបញ្ឆោតប្រព័ន្ធរ៉ាដាបាញ់សញ្ញាបានទៀតផងបើតាមការបញ្ជាក់ពីលោក Freezer អាវុធខ្លាំងៗទាំងនេះអាចត្រូវការទាហាន2ទៅ4នាក់ដើម្បីលើកចុះឡើងហើយប្រើពេលត្រឹមតែ10នាទីតែប៉ុណ្ណោះដើម្បីសពបញ្ចុះខ្ចោក្រុមហ៊ុនផលិតបន្ទះឈីបកំពូលរបស់សហរដ្ឋអាមេរិកគឺ Intel Corp កំពុងតែស្វែងរកការឧបត្ថម្ភបន្ថែមខ្ទង់5000លានដុល្លារអាមេរិកពីរដ្ឋាភិបាលអាល្លឺម៉ង់ដើម្បីសាងសង់រោងចក្រផលិតបន្ទះឈីបនៅក្នុងស្រុកបន្ទាប់ពីការពន្យារពេលអស់ជាង1ឆ្នាំកន្លងមកនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters កាលពីឆ្នាំមុន Intel ទទួលបានការឧបត្ថម្ភធនពីរដ្ឋាភិបាលអាល្លឺម៉ង់ប្រហែលជា7000លានដុល្លារអាមេរិកនៅក្នុងការសាងសង់រោងចក្រលើទឹកដីប្រទេសនេះក៏ប៉ុន្តែត្រូវបានពន្យាពេលនៅក្នុងការសាងសង់វិញក្រោមហេតុផលបញ្ហាសេដ្ឋកិច្ចដែលឡាយចំពោះរបាយការណ៍ថ្មីនេះកំពុងតែបង្ហាញពីការស្វែងរកជំនួយបន្ថែមដើម្បីចាប់ផ្ដើមគម្រោងរបស់ខ្លួនកំឡុងខែមីនាឆ្នាំ2022កន្លងទៅ Intel ធ្លាប់បានប្រកាសជ្រើសរើសប្រទេសអាល្លឺម៉ង់ជាកន្លែងសម្រាប់ផលិតបន្ទះឈីបដ៏ធំរបស់ខ្លួនបន្ទាប់ពីសហរដ្ឋអាមេរិកដែលជាផ្នែកមួយនៃការជំរុញការវិនិយោគសរុប88,000លានដុល្លារអាមេរិកនៅទូទាំងទ្វីបអឺរ៉ុបដែលរួមមានការជំរុញរោងចក្រដែលមានស្រាប់នៅក្នុងប្រទេសអ៊ីឡង់ការបង្កើតកន្លែងរចនានិងស្រាវជ្រាវនៅក្នុងប្រទេសបារាំងនិងកន្លែងវិខ្ចប់និងដំឡើងនៅអ៊ីតាលីយ៉ាងណាមិញគ្រាន់តែជាជំហានដំបូង Intel ត្រូវបានគេប៉ាន់ប្រមាណថាបានចំណាយអស់ខ្ទង់33,000លានដុល្លារអាមេរិកដោយនៅក្នុងនោះប្រហែលជា31លានដុល្លារអាមេរិកនៅក្នុងគម្រោងសាងសង់រោងចក្រនៅអាល្លឺម៉ង់យោងតាមខ្លឹមសារចេញផ្សាយបានបន្ថែមទៀតថា Intel រំពឹងថាប្រហែលជា 40% នៃគម្រោងរបស់ខ្លួននឹងត្រូវបានឧបត្ថម្ភធនក្រោមច្បាប់ Chip របស់សហរដ្ឋអាមេរិកក៏ប៉ុន្តែឥឡូវនេះកំពុងតែបើកចំហចំពោះប្រភពជំនួយផ្សេងទៀតរបស់រដ្ឋាភិបាលអាល្លឺម៉ង់រួមទាំងការបន្ធូរបន្ថយពន្ធឬការឧបត្ថម្ភធនធម្មពលផងដែរ
្រុមហ៊ុនបណ្ដាញផ្សព្វផ្សាយសង្គមយៈមេតាដែលជាមេធំរបស់ Facebook គ្រោងនឹងកាត់បន្ថយបុគ្គលិកមួយចំនួនបន្ថែមទៀតនៅក្នុងសប្ដាហ៍នេះដែលវាអាចនឹងប៉ះពាល់ដល់បុគ្គលិករាប់ពាន់នាក់តែម្ដងនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNBC ការប្រកាសកាត់បន្ថយបុគ្គលិកនៅក្នុងសប្ដាហ៍នេះគឺត្រូវបានគេឲ្យដឹងថានឹងប៉ះពាល់ដល់បុគ្គលិកប្រហែល 13% នៃបុគ្គលិកសរុបរបស់មេតាដែលជាផ្នែកមួយនៃផែនការកាត់បន្ថយការចំណាយដ៏សំខាន់ដែលបានប្រកាសនៅក្នុងខែវិច្ឆិកានាយកប្រតិបត្តិក្រុមហ៊ុនមេតាលោក Mark Zuckerberg ធ្លាប់បានចង្អុលបង្ហាញថាក្រុមហ៊ុនបណ្ដាញទំនាក់ទំនងសង្គមយៈនឹងផ្ដោតការយកចិត្តទុកដាក់នៅឆ្នាំនេះលើកិច្ចខិតខំប្រឹងប្រែងដែលមានបំណងកាត់បន្ថយការចំណាយរបស់ក្រុមហ៊ុនដោយលើកយកឆ្នាំ2023ជាឆ្នាំនៃប្រសិទ្ធភាពលោក Mark Zuckerberg បានប្រាប់អ្នកវិភាគកាលពីខែកុម្ភៈថា Meta គឺផ្ដោតទៅលើការកាត់គម្រោងដែលមិនដំណើរការឬក៏អាចលែងមានសារៈសំខាន់លើពីនេះទៅទៀតនោះ Meta ក៏មានគម្រោងនៅក្នុងការដកចេញនៅស្រទាប់នៃការគ្រប់គ្រងកណ្ដាលដើម្បីធ្វើការសម្រេចចិត្តកាន់តែលឿនគួរបញ្ជាក់ដែរថាគម្រោងកាត់បន្ថយបុគ្គលិកជាបន្តបន្ទាប់នេះកើតឡើងនៅពេលដែលក្រុមហ៊ុនចាប់ផ្ដើមខាតប្រាក់ស្ទើរតែរាល់ឆ្នាំជាក់ស្ដែងលទ្ធផលត្រីមាសទី4ឆ្នាំ2022កន្លងទៅនេះបានធ្លាក់ចុះខ្ទង់ 4% ដោយសារតែក្នុងនោះចំណូលដែលរកបានគឺមានត្រឹមតែ 32,000 លានដុល្លារអាមេរិកតែប៉ុណ្ណោះគណៈដែលការចំណាយវិញកើនឡើងខ្ពស់រហូតទៅដល់ 25.8000 លានដុល្លារដែលធ្វើឲ្យក្រុមហ៊ុនមេតាផ្ទាល់ពិបាកនៅក្នុងការទប់ទល់ទៅនឹងការចំណាយសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today. We'll be right back.